បងប្អូនត្រូវគិតថាបើសិនជាយើងធ្វើនយោបាយអត់ប្រយោជន៍មិនមែនគេបង្កើតសាលាវិទ្យាសាស្ត្រនយោបាយមកឲ្យបងប្អូនបើគេបង្កើតមកឲ្យគេច្បាស់ជាឲ្យយើងរៀនហើយខ្ញុំបាទឈ្មោះសឹងឧត្តមហើយតួនាទីរាល់ថ្ងៃគឺជាសមាជិកក្រុមអ្នកដឹកនាំថ្នាក់ខេត្តមកពីខេត្តស្វាយរៀងហើយខ្ញុំបាទជាអ្នកនយោបាយចំនួនថ្មីហើយទើបតែចូលប្រឡូកចេញមុខមាត់នៅក្នុងគណៈបកកម្លាំងជាតិនេះទេមុនពីដើមឡើយអត់ដែលចេញមុខទេប៉ុន្តែចេញលុយប៉ុន្តែម្ដងនេះគឺចេញទាំងមុខហើយចេញទាំងអស់តែម្ដងអញ្ចឹងសូមលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់ដែលជាយុវជនចំនួនថ្មីមិនថាតស៊ូពីមុនមកដល់ឥឡូវទេសូមចូលរួមទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំបាទពិតជាមានសេចក្តីសោមនស្សរីករាយខ្លាំងបំផុតដែលបានមានឱកាសមកចូលរួមជួបជាមួយនឹងថ្នាក់ដឹកនាំគណៈបកកម្លាំងជាតិជួបជាមួយនឹងពុកម៉ែបងប្អូនដែលមកពីបណ្ដាលទូទាំងរាជធានី25ខេត្តក្រុងហើយសុទ្ធសឹងតែជាយុវជនហើយនៅទីនេះខ្ញុំជឿថាប្រហែលជាមានតែខ្ញុំទេដែលអាយុប្អូនគេតែនេះបងអាច20ក្រាស់30ក្រាស់អីហើយប៉ុន្តែខ្ញុំស្ដើងទេមិនក្រាស់ទេប៉ុន្តែឆន្ទៈមនសិការទឹកចិត្តការលះបង់គឺមានដូចគ្នាបងប្អូនហើយមុននឹងមានមតិយោបល់តកតងទៅនឹងស្ថានភាពស្ថានភាពប្រទេសយើងបច្ចុប្បន្ននេះខ្ញុំសូមចូលរួម3នាទីជម្រាបជូនទៅបងប្អូនឲ្យបានដឹងថាហេតុអ្វីបានជាគេហាមយើងមិនឲ្យធ្វើនយោបាយហើយមានអ្នកខ្លះថាយើងធ្វើនយោបាយដោយអត់ប្រយោជន៍អត់មានបានប្រយោជន៍ទេបងប្អូនត្រូវគិតថាបើសិនជាយើងធ្វើនយោបាយអត់ប្រយោជន៍មិនមែនគេបង្កើតសាលាវិទ្យាសាស្ត្រនយោបាយមកឲ្យបងប្អូនបើគេបង្កើតមកឲ្យគេច្បាស់ជាឲ្យយើងរៀនហើយជម្រាបជូនបងប្អូនថាតំណែងជាមេភូមិជាចៅសង្កាត់ជាក្រុមប្រឹក្សាឃុំជាអភិបាលជាអភិបាលរងជាក្រុមប្រឹក្សាស្រុកជាក្រុមប្រឹក្សាខេត្តជាតំណាងរាស្ត្រជាប្រសិទ្ធិជារដ្ឋមន្ត្រីជាឧបនាយករដ្ឋមន្ត្រីទាំងអស់គឺការចេញពីនយោបាយការចេញពីការបោះឆ្នោតតាមរយៈគណៈបកនយោបាយអញ្ចឹងត្រឡប់ទៅវិញទៅត្រៀមខ្លួនឯងហើយដើម្បីចូលរួមដឹកនាំប្រទេសជាតិឲ្យមានការរីកចម្រើនគឺយើងទាំងអស់គ្នាត្រូវចូលរួមតាមរយៈការបោះឆ្នោតប្រកួតប្រជែងតាមរយៈគណៈបកនយោបាយរបស់យើងដែលយើងស្រឡាញ់ពេញចិត្តហើយនៅទីនេះគឺជាគណៈបកកម្លាំងជាតិគឺមាននៅគ្រប់ទីកន្លែងបងប្អូនហើយកម្លាំងជាតិគឺជាគណៈបកមួយដែលជាអ្នកតស៊ូជាគណៈបកដែលមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដមិនដូចគណៈបកមួយនោះទេ